ហ្នឹងអត់ចាំមកមិនសិនមិនអាចស្ទៀងហើយអីអីណែអូនថ្ងៃដល់ខ្លួនអាទុកចិត្តខ្លួនឯងអើឯងជន់មកបេតរីថតរហូតមែនអឺស្អែកសុំមួយស្អែកអីគេ16 16មួយដល់នេះអឺស្អែកឯងថតរហូតចាំ2 3វីដេអូដល់ម្ដងដល់ម្ដងមានតែ2ហ្នឹងអើ2បើ17ឯងឯង17ច្រើនខ្ញុំចាអៀនតោះអូនដល់59ហើយបងថតក្លោឡើងតែរ៉ូប៊ីតឡើងតែអាចទៅពីឈីតដែរបងថតក្លោឡើងតែឡើងតែខែឡើងបងមិនស្អីចេះខុសទេអាអត់ពួតពួតថតទេអឺអជាស្រ័យបងអើយជាស្រ័យអាទុកខ្លួនឯងបាក់មកបាក់មករ៉ៃណោមកឯងអញកុំនេះដែរទៀតអត់និយាយគូមកគូអើគូនំណាបាក់មកខាងឯនំខាងទៀតតែបាក់ទៅគ្នាអាមកខាងនេះនំបងមកមកគាត់មកបាយអូអាយអាថ្ងៃមុន8ដែរប៉ិន8ត្រឹម53ឥឡូវឡើងដល់62ហើយគេម៉ែមកឌីណាបងដើមបងដើមយកអោទៅអូចាំតែរីគង់តលមានលមានដែរ18តែគង់តជើង4មែនតែតែទេឡាអោមកបកៃមួយមានប៉ុនបាសេឡូណាតោះបាទបាយហើយមកខុសមិនអាចចេតនាទេចាញ់ចាញ់មែនទេខ្ញុំហើយចាញ់យូរហើយអត់ទេចាញ់ពីសុំមិនទេចាញ់យូរហើយខ្ញុំមានហើយដៃសាំហើយមិនសៅនឹងនេះមិនរៀលលេងបាក់ជាមួយនេះបាយគេរៀលបាក់មួយអាតេអាតេហ្នឹងយូហ្វាកូឡាលីហ្គាអត់ដឹងដែរដល់មួយណាប្រកបអាតេមិនអីក្បៀតទៅបានគ្រីស្មែនមួយហ្នឹងតែវាលេងល្អជំនុំគ្នាវានេះមិនតែវាលេងស៊ីចង្វាក់គ្នាបើបាក់ស្រីលេងឥឡូវដូចធ្លាក់ជើងចាញ់មែនស៊ីធី31មក31ហឹមអាក្រក់break ក៏យើង4ទេបងអូនតែដំរីក៏ទៅជើង4តាមមើលអាកូនថាដំរីក៏ទៅជើង4ដែរបងប្អូនណែណែណែយើងផ្សាយដល់ត្រាំនេះវិញញ៉ាំហើយត្រាំរបស់ឯងនេះវិញមានពូក៏តែចាញ់នេះអាណាគាត់ថាគាត់មិនមកតាមវិញហើយយកដែរអាអញ្ញាយកឲ្យយើងគិតថាឆានថ្ងៃទៀតឈប់ពីខាងទៅវិញស្អែកគេសុំឯងមិនឈប់ខាងងារលុយកែវខាងមកស្អែកថ្ងៃទៀតទេខាងនេះសាទឹកអត់នេះវិញតែបាត់ពូនសុំគេបានចេះតែខ្ញុំទៅស្អែកបាទធ្វើអត់មិនតែដល់ស៊ីស៊ីទៅចាក់ទៅទួចធ្វើអត់ធ្វើអត់ហាទៅណាគេធ្វើអត់ខ្ញុំធ្វើI go to តាកែប្លោវិញយើងសាទឹកមួយចាំឈប់ទៀតហើយទៀតមកបាទបន្តបន្តឈប់អន្តរជាតិបន្តស្អីទីស្អីទីស្អីទីឈប់គ្មានការមានទឹកបាត់ណាមកមកមក